តកតងទៅនឹងសំណួរថាតើសមាគមកីឡាបាល់ទាត់ក្រសួងហាផ្ទៃនឹងប្រើប្រាស់កីឡាករបរទេសឬទេ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកតកតងទៅនឹងសំណួរថាតើសមាគមកីឡាបាល់ទាត់ក្រសួងហាផ្ទៃនឹងប្រើប្រាស់កីឡាករបរទេសឬទេនៅពេលទទួលបានសិទ្ធិពេញលេញចូលរួមការប្រកួតក្របខ័ណ្ឌ Cambodian Premier League រដូវកាល 2024-2025អាដាមនាយអាដាមស្នៃឈុនសារ៉ាណេដែលជាប្រធានសមាគមបានអះអាងថានៅតែបន្តប្រើធនធានក្នុងស្រុកដដែលព្រោះជាជាក់ថាកូនខ្មែរក៏អាចប្រកួតប្រជែងបានដែរថ្នាក់ដឹកនាំក្រុមខាងលើមានប្រសាសន៍បែបនេះដរាបណាខ្ញុំនៅតែជាប្រធានសមាគមដូចខ្ញុំលើកឡើងអញ្ចឹងបើគ្រូបរទេសខ្ញុំទទួលព្រោះគាត់មើលឃើញទេពកោសល្យចំណុចបំពេញបន្ថែមរបស់កីឡាកររឿងមហាផ្ទៃដាច់ខាតប្រើប្រាស់កីឡាករខ្មែរសុទ្ធយើងអាចរើសកីឡាករណាមកថែមទៀតដើម្បីពួកគាត់អាចប្រកួតប្រជែងជាមួយក្រុមដទៃយើងក៏បានជួបជាមួយក្រុមការងារដើម្បីពិភាក្សាពីផែនការរដូវកាល 2024-2025 ជាពិសេសយុវជនថ្នាក់ដែលគាត់ជាឈាមថ្មីអាដាមប្រធាននៅតែជឿជាក់ថាធនធានក្នុងស្រុកមានល្អល្អច្រើនអ្វីសំខាន់គឺស្ថិតលើការខិតខំប្រឹងប្រែងវឹកហាត់ផ្ទាល់ទន្ទឹមនឹងនេះសមាគមក៏បានត្រៀមជាស្រេចដើម្បីប្រឈមនឹងលទ្ធផលនានាពេលចូលប្រកួតប្រជែងក្នុងក្របខ័ណ្ឌកំពូលហើយនឹងប្រើប្រាស់ធនធានកីឡាករខ្មែរឲ្យអស់លទ្ធភាពដើម្បីបង្កើនសក្តានុពលដល់ជាតិយើងជុំវិញកលដ្ឋានផ្ទាល់ខ្លួនវិញអាដាមឈុនសារ៉ាណេឲ្យដឹងថាអាដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យអាដាមជួបពិភាក្សាកិច្ចការងារនេះនៅសប្តាហ៍ទី1ឬសប្តាហ៍ទី2នៃខែឧសភាខាងមុខនៅព្រឹកថ្ងៃសៅរ៍ទី27ខែមេសាឆ្នាំ2024ក្រុមហ៊ុន Cambodian Premier League បានប្រកាសថាក្លឹបបាល់ទាត់ Live ខេត្តព្រះសីហនុនិងសមាគមកីឡាបាល់ទាត់ក្រសួងហាផ្ទៃបានជាប់អញ្ញាតបានក្លឹបថ្នាក់ជាតិអាដាមឈុនសារ៉ាណេក៏បានថ្លែងអំណរគុណដល់ក្រុមហ៊ុន Cambodian Premier League ដែលបានវាយតម្លៃប្រកបដោយសុក្រិតភាពហើយនេះក៏ជាចក្ខុវិស័យរបស់សម្ដេចក្រឡាហោមសខេងដែលបានប្រគល់តួនាទីដល់អាដាមកាលពីឆ្នាំមុនដឹកនាំសមាគមដោយចង់ឃើញការវិលត្រឡប់ទៅកាន់ក្របខ័ណ្ឌកំពូលសាជាថ្មីអាដាមក៏បានផ្ដាំផ្ញើដល់កូនក្រុមត្រូវខិតខំប្រឹងប្រែងវឹកហាត់និងគ្រប់វិន័យជាក់ស្ដែងក្នុងសមាគមកីឡាបាល់ទាត់ក្រសួងហាផ្ទៃកីឡាករមិនត្រូវចាក់សាក់និងទុកសក់វែងនោះទេហើយក៏ត្រូវចេះគ្រប់ភ្លេងជាតិរាល់មុនការវឹកហាត់អាដាមឈុនសារ៉ាណេសង្កត់ធ្ងន់ថានេះជាការសម្រួចវិន័យដ៏សំខាន់ព្រោះកីឡាករទាំងអស់សុទ្ធតែអាចទទួលបានឱកាសធ្វើជានគរបាលជាតិនៅពេលខាងមុខដូច្នេះត្រូវតែគ្រប់វិន័យដោយកងកម្លាំងទន្ទឹមនឹងនេះអាដាមក៏បានបំផុសកីឡាករទាំងអស់ឲ្យចេះចូលរួមការងារសង្គមការថែរក្សាបរិស្ថានការងារសប្បុរសធម៌ឬជាជីកអណ្ដូងទឹកស្អាតជួយមន្ទីរពេទ្យគន្ធបុប្ផាការផ្ដល់ឈាមជាដើម We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា